សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមមកធ្វើការចែករំលែកពីសភៅដែលខ្ញុំបានអានមួយក្បាលហើយសភៅហ្នឹងមានចំណងជើងថា The Seed of Love Growing Mindful Relationship ដែលនិពន្ធដោយ Mr. Jerry Praza Mr. Jerry Praza គាត់គឺជាសាស្ត្រាចារ្យផ្នែកសុខភាពមនុស្សនៅសាកលវិទ្យាល័យ Western Oregon នៅសហរដ្ឋអាមេរិកហើយក្រៅពីបង្រៀនគាត់ក៏ជា trainer ដែល make training program ដូចជា mindful relationship ដូចជា meditation program ផងដែរហើយក្រៅពីការនិពន្ធរបស់គាត់ក៏មានការចូលរួម inspire ដោយ Zen Master ម្នាក់ដែលគាត់ឈ្មោះថា Thich Nhat Hanh សម្រាប់អ្នកដែលភាគច្រើនក៏ចូលចិត្តអាន mindful relationship ឬក៏ mindfulness book គាត់អាចនឹងឃើញឈ្មោះ Zen Master Thich Nhat Hanh នឹងច្រើនអូខេអញ្ចឹងlet's move to what's inside the book តើមានអ្វីដែលគួរឲ្យចាប់អារម្មណ៍ពីសភៅហ្នឹងចំណុចដែលគួរឲ្យចាប់អារម្មណ៍ពីសភៅហ្នឹងគឺដោយសារតែអ្នកនិពន្ធគាត់បានប្រៀបធៀបដើម្បី make a good relationship ហ្នឹងគឺគាត់បានប្រៀបធៀបទៅនឹងការដាំផ្កាផងដែរគាត់ប្រៀបធៀបទៅនឹងការដាំផ្កាអញ្ចឹងយើងនិយាយន័យត្រង់បន្តិចសិនដើម្បីដាំផ្កាដើម្បីឲ្យមានសួនច្បារនៅផ្ទះយើងដ៏ស្រស់ស្អាតមួយក៏យើងត្រូវមើលទីតាំងថាតើយើងចង់ដាំនៅជ្រុងណានៃផ្ទះរបស់យើងចង់ដាំនៅខាងមុខឬក៏យើងចង់ដាំនៅសួនច្បារខាងក្រោយឬក៏យើងចង់ដាំជាផើងដាក់ក្នុងផើងឬក៏យើងចង់ដាំលើដីផ្ទាល់តែម្ដងអញ្ចឹងមានន័យថាទី1គឺយើងរើសទីតាំងទី2គឺយើងមើលគុណភាពដីថាតើប្រភេទដីម៉េចដែលយើងចង់យកមកដាំនឹងហើយនឹងគុណភាពជីថាតើផ្ការបស់យើងនឹងយើងគួរប្រើគុណភាពជីប្រភេទណាដើម្បីយកមកដាំទៅឲ្យផ្កាយើងនឹងរីកលូតលាស់បានស្អាតល្អហើយក្រៅពីនឹងក៏យើងមើលលើអាកាសធាតុថាតើផ្កានឹងដាំនឹងត្រូវនឹងអាកាសធាតុពេលណាឧទាហរណ៍ដូចផ្កាម៉ោង10អញ្ចឹងផ្កាម៉ោង10ក៏អត់រើសដីទេយើងអាចដាំគ្រប់ទីតាំងបានផ្កាម្លិះអាចនឹងទាមទារការថែរក្សារៀងច្រើនបន្តិចអញ្ចឹងហើយនៅមានផ្កាច្រើនប្រភេទទៀតដែលខ្ញុំទទួលស្គាល់ថាខ្ញុំស្គាល់អស់ទេប៉ុន្តែក៏វាផ្អែកទៅលើថាតើគ្រាប់ពូជផ្កាប្រភេទម៉េចដែលយើងចង់យកមកដាំនៅក្នុងផ្ទះរបស់យើងនឹងហើយក្រៅពីនោះបើសិនជាដូចជាស្មៅអត់បានការឬក៏កាត្រាវអីអញ្ចឹងដែលដុះនៅលើដីយើងអញ្ចឹងយើងប្រកាសជាត្រូវដកចោលហើយព្រោះយើងត្រូវការឲ្យមាន space គ្រប់គ្រាន់ដើម្បីដាំផ្ការបស់យើងឲ្យរីកលូតលាស់បានល្អអញ្ចឹងណាអញ្ចឹងហើយហ្នឹងគឺន័យត្រង់តាក់ទងទៅនឹងការដាំផ្កាអញ្ចឹងសម្រាប់បកមកន័យធៀបវិញន័យធៀបហ្នឹងគឺគាត់ចង់និយាយថាអ្នកដាំផ្កាគឺដូចជាខ្លួនយើងអញ្ចឹងអ្នកដាំផ្កាអ្នកថែសួនផ្កាអញ្ចឹងគឺដូចយើងខ្លួនឯងហើយសម្រាប់គុណភាពដីគុណភាពជីប្រភេទដីដែលត្រូវទទួលយកគ្រាប់ពូជផ្កាមកដាំហ្នឹងគឺជាចិត្តគំនិតរបស់យើងជាការគិតរបស់យើងដែលយើងគិតរាល់ថ្ងៃថាតើយើងគិតពីអីហើយសម្រាប់គ្រាប់ពូជផ្កាក៏ប្រៀបប្រដូចទៅនឹងគំនិតវិជ្ជមានឬក៏គំនិតអវិជ្ជមានគ្រាប់ពូជផ្កាល្អដូចជាគំនិតវិជ្ជមានហើយសម្រាប់គ្រាប់ពូជដែលមិនល្អឬក៏ស្មៅដែលអត់បានការគឺគាត់ប្រៀបប្រដូចទៅនឹងគ្រាប់ពូជអវិជ្ជមានគំនិតអវិជ្ជមានផងដែរអញ្ចឹងគាត់បានប្រើន័យធៀបនឹងដែលធៀបទៅនឹងការដាំផ្កាប៉ុន្តែសួរថាចុះចំណុចពិសេសនៃសភៅហ្នឹងគឺមិនវិញការប្រើន័យធៀបរបស់គាត់ហ្នឹងគឺមួយបែបទៅចំណុចពិសេសមួយបែបទៀតនោះគឺគាត់relationship ដែលគាត់បានយកមកនិយាយនេះគឺគាត់បានសរសេរហ្នឹងសម្រាប់អ្នកដែលគាត់ចង់ឲ្យ relationship របស់គាត់ហ្នឹងគឺ growing តាមបែបមានសេចក្តីសុខក្នុងផ្លូវចិត្តមានចិត្តស្ងប់ដែលពេលខ្លះrelationship យើងពេលខ្លះគឺយើងចូលចិត្តមានគំនិតថាយើងគិតច្រើនយើងខ្វល់ច្រើនយើងខ្វល់ពីអនាគតពេលខ្លះគឺយើងធ្វើឲ្យខ្លួនឯងមានភាពតានតឹងប៉ុន្តែនៅក្នុងសភៅនេះគឺគាត់នឹងសរសេរបញ្យល់ប្រាប់យើងថាតើយើងគួរដកភាពតានតឹងហ្នឹងចេញយ៉ាងម៉េចដោយគាត់ប្រៀបប្រដូចទៅនឹងការដាំផ្កាអញ្ចឹងសភៅនេះក្រៅពីបើសិនជាអ្នកទាំងអស់គ្នាអាចនឹងអានហើយតើវាអាចផ្ដល់ចំណេះដឹងអីសម្រាប់អ្នកអានទាំងអស់គ្នាសម្រាប់ខ្ញុំអាចធ្វើការសង្ខេបចេញជា5ចំណុចទី1គឺអាចនឹងនិយាយបានថាពេលខ្លះ
dương cho chấtสลายเนี่ยดัดไตคลางเชียงขลุ่นเองไปคลาเทียบยังจังไอเนี่ยดัดไตนึงสลายยังดัดขมิ้นแหลกหันให้ไปคลายังจังไอเกนึงยกจัดยังจังไอเกนึงตัดตัวยกยังปันแต่สาวไปดึกขมิ้นนู้ได้ยังเพลย์ตัดตัวยกขลุ่นเองยังฟุกคลางไงยังประดาวคลางไงจังไอเกสลายยังเกตัดตัวยกยังปันแต่ยังở ban từ tôi vô khuôn ai gì đây cho nói nó ngay để thua những stress thua những mi ở đó nhưng trong cái prai khuôn anh che nhưng trong cái prai khuôn anh từ cho phụ đảm bay oi mình được đại dương sải nắng từ tôi vô dương ban tay sầm núi xua tha bà xin chỉ dương ở ai từ tôi vô khuôn dương chỉ khuôn dương phong ban nừng chẳng ta dương rụng phân thay nè đợt tay nắng mo từ tôi vô dương dạng mệt chẳng không sập hơi nắng quạt nâng sờ xe trán bị ca ở riêng cha tập tôi do khuôn anh hay nâng sờ lạnh khuôn anh được mình lạc hẳn hay cái bị nâng tiện nắng nhom xong lợt u theo họ đôi chìa đôi ta cạn này phổ ấy với mình cạn này đai với mình mẹn tha cho bà dương thoạt hay nhom thở cai prai khuôn ai nhé phổ ấy nhom thoạt chứ hay ao nhung nơi thoát là hồn mến nhưng mà có chỉ thời cai prai khuôn anh thường nó cứ khó hề cai prai nó thời số khuôn anh mình tham ta dương trong cai prai đôi ta dương cho ở khuôn dương scom sọ cả lối chẳng nắng sầm rạp khuôn anh rất có khoản ta sầm rạp mình đứng mình nè để dương xả lánh nắng trong ai kia tụi cho dương pro bài sân chỉ dương trong cai prai sầm rạp khuôn anh dương cho ở khuôn dương scom mong quên phù đằng bay sọc cọp hiệp là đằng bay ca slip bẹ mới tới khơi sọc sạch sầm đẹp khuôn anh ca slip bẹ cả ai để khuôn anh trong slip cả ai để dương ban tinh màu hay dương ngồi ở đây ban slip cao chẳng dương trong ở khuôn dương fit cho mỗi nâng cả ai nâng dương trong ở khuôn dương miên sọc cọp hiệp là phù ta ca na dương thoát dương còn miên cho người bị chôm chởn đại dương ai bị chôm từ nâng cả lơ chiêm tận nôm em khai rôm cho sai chim chị đào chẳng dương trong sọ tùng ngốn dương anh ở quạt ban cho mùi nâng ca hạt pran ca nhắm chân ấy đã miếng sọ cục hiệp là sầm đạp khuôn dương cứ đảm bày khuôn dương hay nắng cứ ca cai prai nắng cứ chỉ ca cai prai vitamin mình mới chỉ ca cai prai vitamin này bắn tá ca cai prai vitamin cứ lúc ta tập tha dương thâu mặt dương trong scom phù dương trong ao đây cu dương nước sạch dương chiên môn bài sân chỉ dương cất bài ní nhưng sau mấy này tặng ngọc kia prap đô ca cất chành bị pro đời xa ca cất bài nắng cứ miền này thay dương ở ban từ tôi vô khuôn dương chỉ khuôn dương nhỉ hay giờ cả này mới tiết đại nhung ở xa khơi đá đôi nhà khác quạt ở sơ sành qua sờ bò đại quạt miền quạt trong cài prai pe khác quạt từ cắt bài ở so pe khác quạt từ chạ thân nam ở so pe khác quạt lệp thân nam pe khác quạt liệp lê quạt phơi cột giang nằm ở bài quạt so sạch chieng môn quạt ở sành sờ bò đại quạt ở vùng miền này chẳng miền này thay cho nói nhưng trong ngày này tặng ngọc kia lệ mưa màu vinh tham bà dân chỉ này tặng ngọc kia sạch lạnh khuôn pra này tặng ngọc kia này tặng ngọc kia prom từ tôi vô khuôn ánh và hai chị này tặng ngọc kia chăm bạch từ cắt bay cho môi cò từ plap đô post bay khuôn ánh nhỉ vì phụ này tặng ngọc kia tự đăng ha ca thôi bài nắng cứ đôi dương do kim mi màu bầm plain lơ sạch bao dương chẳng đài dương cua tài riêng miền nằm nọ con tha dương ban màu pan nâng dương anh miền quality pan nâng con ở phía bài nâng cứ chỉ ở vậy đại nature ban bắt đầu ở dương ngày dương cua tại riêng che thả xa vía chỉ chương dương plap đô nở vậy để dương miền đấy chắc nhưng trong ngày này tặng ngọc kia feel comfortable cho mỗi khuôn anh chọn chiếng mồn chẳng nơi không sập hơi nước cứ quặn vậy cho mỗi nâng cạn đấy nâng đại nhung vô tha về lò mình tên với phụ ấy nhưng tụi tôi qua tha xong bên tại nhung vì muốn cái nhung ở sơ che tụi tôi vô khuôn anh này trong anh này đặt tới tụi tôi vô nhung đợi không mình lạc hàn bắn tác nhung bay chỉ ở che tụi tôi vô khuôn anh được mình lạc hàn á chẳng sập hơi ní cứ quạt bắt đầu từ lời cho nó nắng tìm mùi hay same time nâng được khi này đây nhưng cả trong anh này tặng ở khi nó pe đại này tặng ở khi khuôn anh được mình lạc hàn hết bà xin chị này tặng ở khi mình nụ đại khuôn anh sẽ lánh cả xong tụi tôi vô mình nụ đại dương sẽ lánh nắng được mình lạc hàn được khi này vì phụ ấy nếu bây đại dương trong ai kê tụi tôi vô dương đời mình lạc hàn dương cái thời đăng tha cái cả trong ai dương nắng tụi tôi vô khuôn kê sẽ lánh khuôn kê được mình lạc hàn được khi này đại hay cho nói TP nút cứ cài bị tẹt tông cho mùi nâng concept
acceptance នឹងហើយគឺតាក់ទងជាមួយនឹង concept ថាគាត់បង្រៀនឲ្យយើងនឹងចេះស្វែងយល់ពីជំរឿចិត្តរបស់ខ្លួនឯងថាតើការគិតរបស់យើងរាល់ថ្ងៃនេះយើងកំពុងតែប្រើក្របពូជនៃក្តីស្រឡាញ់ក្របពូជវិជ្ជមានគំនិតវិជ្ជមានឬមួយក៏យើងប្រើក្របពូជនៃភាពឈឺចាប់គំនិតអវិជ្ជមានក្តីឈឺចាប់សោកសៅកន្លងមកដែលយើងធ្លាប់ជួបប្រទះសួរថាតើយើងរាល់ថ្ងៃកំពុងតែដាំក្របពូជវិជ្ជមានក្របពូជក្តីស្រឡាញ់ឬក៏ក្របពូជនៃក្តីឈឺចាប់ហើយចំណុចទី3គឺយើងមកកលេចមើលថាតើក្របពូជនៃក្តីស្រឡាញ់នឹងមានប៉ុន្មានចំណុចក្របពូជនៃក្តីស្រឡាញ់នឹងតាមការសរសេររបស់គាត់បែងចែកជា4ចំណុចហ្នឹងគឺមានទី1 loving kindness ទី2 compassion ទី3គឺ joy ទី4គឺ equanimity តាមរយៈ4ចំណុចហ្នឹងខ្ញុំគិតថាខ្ញុំប្រៀបប្រដូចទៅនឹងព្រំវិហារធម៌ទាំង4ដែរដោយសារ loving kindness គឺសំដៅទៅលើមេត្តា compassion ករុណា joy មុទិតា equanimity គឺការតាំងភាពជាកណ្ដាលការចេះអធ្យាស្រ័យការលើកលែងដែលខ្ញុំតំណាងឲ្យឧបេក្ខាហេតុផលអីបានខ្ញុំគិតអញ្ចឹងពីព្រោះនៅពេលដែលអ្នកទាំងអស់គ្នាអានដល់ជំពូកទី3គឺគាត់នឹងនិយាយអំពី seeds every garden needs អញ្ចឹងចំណុចហ្នឹងគឺគាត់នឹងបញ្យល់ថា loving kindness ហ្នឹងគឺការស្រឡាញ់បែបម៉េចក្របពូជបែបម៉េច compassion ហ្នឹងគឺក្របពូជបែបម៉េចហើយក៏ដូចគ្នាទៅនឹង joy ទៅនឹង equanimity ផងដែរហើយបន្តមកទៀតគាត់ក៏និយាយថាចុះដើម្បីឲ្យយើងអាចផ្ដល់ក្តីស្រឡាញ់ទាំង4ហ្នឹងទៅដៃគូរបស់យើងក៏ដូចជាយើងខ្លួនឯងឬមួយក៏ទៅក្រុមគ្រួសាររបស់យើងឥឡូវពួកយើងយល់ហើយថាក្តីស្រឡាញ់គឺមាន4ចំណុចយើងត្រូវផ្ដល់ក្តីមេត្តាក្តីករុណាមុទិតាហើយនិងឧបេក្ខាប៉ុន្តែចុះធ្វើម៉េចដើម្បីអាចបាន4ចំណុចហ្នឹងទង្វើអាកប្បកិរិយាបែបម៉េចដែលយើងគួរធ្វើអញ្ចឹងដើម្បីសម្រេចឲ្យបានក្តីស្រឡាញ់4ចំណុចហ្នឹងផ្ដល់ឲ្យទៅដៃគូរបស់យើងហ្នឹងគឺមានទង្វើ4ដែលគាត់និយាយដែរទី1គឺយើងត្រូវរៀនស្ដាប់ deep listening ទី2គឺ loving speech ការប្រើពាក្យសម្ដីពីរូបពិសាទៅដៃគូរបស់យើងទៅមនុស្សដែលយើងស្រឡាញ់ហើយទី3សំទោសទី3គឺ gratitude ការចេះដឹងគុណអំណរអរគុណមានន័យថាគឺយើង feel gratitude ដែលដៃគូយើងនឹងបានស្រឡាញ់យើងដែលពួកយើងបានស្គាល់គ្នាឬមួយក៏យើង feel gratitude ដែលយើងមានបងប្អូនដ៏ល្អមួយដែលយើងមានក្រុមគ្រួសារដ៏កក់ក្ដៅមួយផងដែរអញ្ចឹងមានន័យថា gratitude នឹងគឺដូចសំដៅទៅលើថាការដែលយើងចេះអរគុណដែលមានវត្តមានពួកគាត់មកក្នុងជីវិតយើងអញ្ចឹងណាហើយទី4គឺ generosity ហ្នឹងគឺសំដៅទៅលើសប្បុរសធម៌ទៅលើដូចថាទឹកចិត្តល្អចំពោះមនុស្សដែលយើងស្រឡាញ់ការចេះឲ្យការចេះផ្ដល់ឲ្យនៅអ្វីដូចថាជាអំណោយឬមួយក៏ជាអ្វីដែលមនុស្សដែលយើងស្រឡាញ់នឹងគាត់កំពុងតែត្រូវការអញ្ចឹងណាហើយចុះក្រៅពីតាក់ទងជាមួយនឹងក្របពូជនៃក្តីស្រឡាញ់ហើយមុននឹងខ្ញុំក៏បាននិយាយអំពីក្របពូជនៃភាពឈឺចាប់ដែលយើងគួរតែដកចោលអញ្ចឹងមានអីគេខ្លះក៏មាន4ចំណុចដែរទី1គឺ fear ភាពភ័យខ្លាចទី2គឺ anger កំហឹងទី3គឺ jealousy ការប្រច័ណ្ឌការចំណែនការឈ្នានីសហើយទី4គឺតាក់ទងទៅនឹង doubt មន្ទិលសង្ស័យអញ្ចឹង4ចំណុចនេះគឺជាគំនិតអវិជ្ជមានគឺជាក្របពូជដែលមិនល្អដែលយើងគួរតែដកចេញពី relationship ពីការគិតរបស់យើងប្រចាំថ្ងៃចេញណាអញ្ចឹងតើធ្វើម៉េចទើបយើងអាចដកក្របពូជអវិជ្ជមានហ្នឹងចេញពីក្នុងចិត្តរបស់យើងបានវិធីដែលគាត់ឲ្យជាគំនិតមកយើងហ្នឹងគឺតាមរយៈការធ្វើសមាធិការអនុវត្តតាមបែប mantra ឬក៏អង់គ្លេសហៅថា mantra practice អញ្ចឹងមានន័យថារៀងរាល់ពេលដែលយើងធ្វើសមាធិតើពាក្យសម្ដីបែបម៉េចដែលយើងគួរប្រាប់ខ្លួនឯងតែយើងគួរប្រាប់ខ្លួនឯង
cùng nịch vitamin rồi mới có cùng nịch vitamin cứ dân bậc cho thầy pram luôn dân nơi cùng nịch vitamin riêng ra pe đại dương smart thì chẳng vì thi technique không ca ca smart thì quạt cả ban sợi nó không sập hơi quạt đài chẳng nè tầng óc kia pe này nè tầng óc kia án nơi pe để chọc chùm bụng muối cứ tayแต่មានចំណុចអនុវត្តមានសំណួរចម្លើយដែរអ្នកដែលគាត់សរសេរមកហើយឲ្យអ្នកទាំងអស់គ្នារៀនឆ្លើយសម្រាប់ខ្លួនឯងអញ្ចឹងណាហើយតកតងជាមួយនឹងក្របពូជអវិជ្ជមានក្របពូជនៃភាពឈឺចាប់នេះដែរមានចំណុចមួយដែលខ្ញុំយល់ថាខ្ញុំចាប់អារម្មណ៍ដែរគឺត្រង់កន្លែងដែលគាត់និយាយថាអញ្ចេះគាត់បានលើកឡើងថានៅពេលដែលយើងចាប់ផ្ដើម relationship យើងតែងតែផ្ដោតទៅលើលទ្ធផលនាពេលអនាគតយើងច្រើនតែបារម្ភយើងភ័យខ្លាចដៃគូរបស់យើងមិនស្រឡាញ់យើងមិនទទួលយកយើងឬមួយពេលខ្លះទោះដៃគូយើងព្រមទទួលយកយើងគេស្រឡាញ់យើងហើយក៏យើងបារម្ភថាតើពួកយើងអាចនឹងរស់នៅជាមួយគ្នាយូរអង្វែងអត់ឬក៏ស្រឡាញ់គ្នាបានមួយរយៈក្រោយមកគឺគេនឹងក្បត់យើងអញ្ចឹងមានន័យថាការគិតទាំងអស់ហ្នឹងឯងគឺធ្វើឲ្យយើងមានភាពតានតឹងយើងភ័យខ្លាចដៃគូយើងចាក់ចេញពីយើងខឹងនៅពេលដែលដៃគូយើងអត់បានផ្ដល់អ្វីមួយដូចចិត្តដែលយើងចង់បានយើងមានភាពប្រច័ណ្ឌនៅពេលដែលដៃគូយើងអត់បានយកចិត្តទុកដាក់មួយយើងឬមួយក៏យើងមានចិត្តគំនិតចំណែនជាមួយនឹងអ្នកដទៃឬមួយក៏មន្ទិលសង្ស័យដែលយើងសង្ស័យថាគេអាចនឹងលួចក្បត់យើងឬក៏អីចឹងមានន័យថាការគិតបែបអស់នេះហើយដែលជាគំនិតអវិជ្ជមានជាក្របពូជនៃភាពឈឺចាប់ដែលយើងគួរតែដកចេញពីក្នុង relationship របស់យើងណាព្រោះបើសិនជាអ្នកទាំងអស់គ្នាសាកសម័យថាបើសិនជាដៃគូរបស់អ្នកទាំងអស់គ្នាគិតបែបហ្នឹងមកលើអ្នកទាំងអស់គ្នាតើយើងនឹងមានអារម្មណ៍បែបម៉េចយើងអាចនឹងយកស្ថានភាពហ្នឹងមកដាក់លើខ្លួនយើងណាចឹងយើងអាចនឹងដឹងថាអូយើងមានអារម្មណ៍អត់សប្បាយចិត្តឬយើងមានអារម្មណ៍ថា stress យើងមានអារម្មណ៍ថា pressure ខ្លាំងហើយមានសម្ពាធខ្លាំងហើយអញ្ចឹងទាំងអស់ហ្នឹងគឺជាអ្វីដែលយើងគួរតែដកចេញហើយយើងគួរតែដាក់ការស្រឡាញ់របស់យើងហ្នឹងយើងគួរតែដាក់ក្របពូជនៃក្តីស្រឡាញ់ហ្នឹងមកក្នុងចិត្តរបស់យើងវិញនេះគឺគ្រាន់តែជាគំនិតដែលអ្នកនិពន្ធគាត់បានសរសេរឡើងមកហើយខ្ញុំក៏យល់ថាគំនិតដែលគាត់សរសេរហ្នឹងក៏ល្អទើបខ្ញុំគិតថាខ្ញុំចង់មកធ្វើការចែករំលែកសម្រាប់អ្នកទាំងអស់គ្នាចង់បាន healthy relationship happy relationship ខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាគួរតែ check សភៅហ្នឹងពីព្រោះដោយសារតែពេលដែលយើងអានទៅធ្វើឲ្យយើងអាចទទួលបានគំនិតច្រើនតាក់ទងជាមួយនឹង relationship ផងដែរហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាសភៅនេះជាភាសាអង់គ្លេសពិបាកអានសម្រាប់ខ្ញុំគិតថាអត់ទេពីព្រោះដោយសារតែកម្រិតការសរសេរភាសាអង់គ្លេសរបស់គាត់គឺកម្រិតស្រាលគាត់ប្រើពាក្យសាមញ្ញច្រើនដែលធ្វើឲ្យយើងស្រួលអានហើយក៏ស្រួលយល់ហើយសម្រាប់ទំព័រវិញគឺមានចំនួន184ទំព័រអត់ច្រើនទេបើសិនជាអ្នកទាំងអស់គ្នាអានរាល់ថ្ងៃប្រហែលជាមួយអាទិត្យទៅពីអាទិត្យអីគឺចប់ហើយពីព្រោះដោយសារតើរៀងស្លាស់ដែរអញ្ចឹងណាយ៉ាប់ហើយចុះណាគេខ្លះដែលគួរអានសភៅនឹងសម្រាប់អ្នកដែលគាត់ចង់បាន healthy relationship អ្នកដែលគាត់ទៅ start relationship ហើយគាត់មានការបារម្ភច្រើនឬមួយក៏គាត់មានការគិតច្រើនពេលដែលគាត់ទៅ start អីអញ្ចឹងខ្ញុំ recommend ឲ្យគាត់អានសភៅហ្នឹងពីព្រោះនៅពេលដែលអានគាត់នឹងទទួលបានចំណេះដឹងច្រើនថាតើគាត់គួរតែថែរក្សា relationship របស់គាត់ហ្នឹងយ៉ាងម៉េចអញ្ចឹងណាហើយបើសិនជាអ្នកដែលគាត់ stay in relationship យូរហើយគាត់ចង់ឲ្យ relationship របស់គាត់ហ្នឹងរឹងមាំជាងមុនឬក៏នៅតែបន្តមានភាពល្អនឹងគ្នាអញ្ចឹងក៏ខ្ញុំ recommend ដែរហើយចុងក្រោយអ្នកដែលគាត់ជួយចិត្តឲ្យយោបល់ទៅមិត្តភ័ក្តិគាត់នៅពេលដែលមិត្តភ័ក្តិគាត់អាចថាមិត្តភ័ក្តិគាត់មាន problem រឿង relationship ឬក៏អីត្រូវការជួយចិត្ត consult មួយគាត់អីបើសិនជាអ្នកដែលជួយចិត្តឲ្យយោបល់គេគាត់អាចនឹងអានសភៅហ្នឹងទៅក៏អាចឲ្យគាត់នឹងមានគំនិតច្រើននៅពេលដែលគាត់ផ្ដល់យោបល់ឬក៏គាត់ប្រឹក្សាយោបល់ជាមួយនឹងមិត្តភ័ក្តិគាត់ឬក៏ក្រុមគ្រួសារគាត់ផងដែរហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាចាប់អារម្មណ៍សភៅហ្នឹងអ្នកទាំងអស់គ្នាអាចទិញនៅ Relay ឬមួយក៏ Monument Bookstore ឬមួយក៏ហាងសភៅផ្សេងទៀតខ្ញុំគិតថាមានហើយតម្លៃវាគឺត$16ហើយ
បើមិនអញ្ចឹងអ្នកទាំងអស់គ្នាអាចទិញតាម Kindle Amazon ណាបើសិនជាយើងទិញតាម Kindle ប្រហែលជាធូរថ្លៃជាងហើយយើងអាចមើលតាមtechnology ស្រួលយកតាមខ្លួនជាងសភៅតែបើសិនជាអ្នកទាំងអស់គ្នាគិតថាចូលចិត្តអូនសភៅខ្ញុំគិតថាអាចទិញតុមួយក្បាលនៅផ្ទះក៏ល្អសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បើសិនបើអ្នកទាំងអស់គ្នាយល់ថាវីដេអូនេះមានប្រយោជន៍សូមធ្វើការចុច like ហើយនិង subscribe ហើយសូមធ្វើការ share ចែករំលែកបន្តទៅកាន់មិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាអរគុណច្រើនជួបគ្នាឱកាសក្រោយ